បាទសូមជម្រាបសួរនិងសួស្តីដល់បងប្អូនដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ខ្ញុំបាទនៅក្នុងវីដេអូនេះគឺខ្ញុំសូមលើកយកនៅកម្មវិធីមួយដែលមានឈ្មោះថា gamee បាទកម្មវិធីនេះគឺនាពេលថ្មីនេះគឺមានការអាប់ដេតថ្មីមួយបាទពាក់ព័ន្ធទៅនឹងការ link game របស់បងប្អូនអាចទទួលបាននៅសម្បត្តិនេះគឺបើសិនជាបងប្អូនលេង game ឈ្នះកាន់តែច្រើនហើយបងប្អូនប្រមូលសម្បត្តិបានកាន់តែច្រើនគឺបងប្អូនអាចទទួលបាននៅទឹកប្រាក់បាទគឺទឹកប្រាក់នេះគឺអាចទទួលបានចាប់ពី50 សេនឡើងទៅដល់$5អញ្ចឹងបើសិនជាបងប្អូនពូកែក្នុងការលេងហ្គេមនៅក្នុងកម្មវិធី gamee នេះគឺបងប្អូនអាចចំណាយពេលលេងឲ្យបានច្រើនគឺបងប្អូននឹងទទួលបានសម្បត្តិកាន់តែច្រើនហើយកាលណាបងប្អូនបានសម្បត្តិច្រើនគឺបងប្អូនអាចបាទបើសិនជាបងប្អូនស្ថិតនៅក្នុងចំណោមដែលគេរើសបាទចំណោម30នាក់ហ្នឹងគឺបងប្អូនអាចទទួលបានទឹកប្រាក់បាទវាអាចចាប់ពី50 សេនបាទរហូតដល់ទៅ$5ផងដែរអញ្ចឹងកម្មវិធីនេះគឺមានលក្ខណៈងាយស្រួលដែរទេក្នុងការរកលុយបាទទី1គឺបងប្អូនអាចរកលុយពីកម្មវិធីនេះដោយគ្រាន់តែធ្វើការ spin បាទការ spin នេះគឺក្នុងមួយថ្ងៃបងប្អូនចូល spin អាច2ឬក៏3ដងបាទការ spin នេះគឺយើងអាចទទួលបានទៅជាសម្បត្តិហើយនឹងអាចទទួលបានទៅជាទឹកប្រាក់បាទហើយនេះខាងលើនេះផ្នែកខាងស្ដាំនេះគឺសម្បត្តិបាទសម្បត្តិកាលណាបងប្អូនប្រមូលសម្បត្តិនេះកាន់តែច្រើនក្នុងមួយថ្ងៃគឺបងប្អូនបានមានឱកាសក្នុងការឈ្នះនៅបាទរង្វាន់បាទឈ្នះនៅរង្វាន់ប្រចាំថ្ងៃហើយនឹងប្រចាំសប្តាហ៍បាទគឺមាន2ណាទី1គឺប្រចាំថ្ងៃហើយទី2គឺប្រចាំសប្តាហ៍ហើយប្រចាំថ្ងៃនេះគឺបងប្អូនអាចទទួលទឹកប្រាក់ចាប់ពី50 សេនរហូតដល់ទៅ$5ចំណែកឯទឹកប្រាក់ប្រចាំសប្តាហ៍វិញគឺឥឡូវនេះឡើងបានដូចជា$1188ក្នុងមួយសប្តាហ៍បាទហើយនេះគឺជាចំនួនទឹកប្រាក់ដែលយើងរកបានបាទចំនួនទឹកប្រាក់ដែលខ្ញុំរកបានគឺមាន$11អញ្ចឹងការ spin នេះបងប្អូនអាចធ្វើការ spin បាទយើងគ្រាន់តែចុច spin ធម្មតាអញ្ចឹងទៅហើយក្នុងការ spin នេះជួនកាលក៏អាចបានទឹកប្រាក់ដែរបាទគឺអាចបានទឹកប្រាក់ចាប់ពី10 សេន25 សេន50 សេនហើយនឹង$1អញ្ចឹងគឺអាចទទួលបានទឹកប្រាក់ឬក៏បងប្អូនអាចធ្វើការ spin ទៅគឺចំបានសម្បត្តិអញ្ចឹងកាលណាបងប្អូន spin ចំសម្បត្តិគឺបងប្អូននឹងទទួលបានសម្បត្តិបើបងប្អូន spin ចំលុយគឺបងប្អូននឹងទទួលបានលុយនៅត្រង់កន្លែងនេះបាទអញ្ចឹងខ្ញុំបង្ហាញបងប្អូនពីការ spin ប៉ុណ្ណឹងហើយត្រង់កន្លែងនេះគឺក្នុងករណីបើសិនជាបងប្អូនអាចណែនាំមិត្តភ័ក្តិអីចឹងទៅគឺបងប្អូនក៏ទទួលបានទៅជាសម្បត្តិដែរក្នុងម្នាក់គឺបងប្អូនទទួលបាន500សម្បត្តិបាទ500សម្បត្តិផងដែរអញ្ចឹងបើសិនជាបងប្អូនណែនាំមិត្តភ័ក្តិបានកាន់តែច្រើនគឺបងប្អូនទទួលបានសម្បត្តិកាន់តែច្រើនហើយការណែនាំម្នាក់ក៏បងប្អូនទទួលបានទឹកប្រាក់ដែរគឺទឹកប្រាក់10 សេនផងដែរក្នុងម្នាក់ណាអញ្ចឹងបើសិនជាបងប្អូនណែនាំបាន10នាក់គឺបងប្អូនបាន$1អញ្ចឹងបើសិនជា100នាក់គឺបងប្អូនអាចទទួលបានទឹកប្រាក់$10ផងដែរហើយទឹកប្រាក់$10នេះគឺបងប្អូនអាចដកបានហើយបាទគេពីកម្មវិធី gamee ហ្នឹងបាទអញ្ចឹងនេះគឺយើងអាចចុចបាទយើងចុច claim ទៅដើម្បីទទួលបានសម្បត្តិបើបងប្អូនចុចពាក្យថា double it គឺបងប្អូនមើលពាណិជ្ជកម្មទៅគឺបងប្អូននឹងទទួលបានសម្បត្តិទ្វេដងបាទអូខេឥឡូវនេះគឺខ្ញុំសូមបង្ហាញបងប្អូនអំពីបាទអំពីត្រង់កន្លែងបាទត្រង់កន្លែងលេងហ្គេមបាទត្រង់កន្លែងលេងហ្គេមអញ្ចឹងនេះគឺជាហ្គេមដែលបងប្អូនអាចលេងបានបាទហ្គេមនេះគឺកាលណាបងប្អូនលេងហ្គេមនេះកាន់តែច្រើនគឺបងប្អូនទទួលបានសម្បត្តិកាន់តែច្រើនផងដែរបាទហើយនៅក្នុងនេះគឺមានហ្គេមច្រើនណាស់ដែលបងប្អូនអាចលេងហើយហ្គេមទាំងអស់នោះគឺលេងបែបសប្បាយបាទលេងបែបសប្បាយអញ្ចឹងខ្ញុំមិនបានបង្ហាញបងប្អូនពីរបៀបក្នុងការលេងហ្គេមឲ្យច្រើនទេបងប្អូនអាចសិក្សាស្វែងយល់អំពីហ្គេមទាំងអស់ហ្នឹងបាទថាតើហ្គេមទាំងអស់ហ្នឹងលេងយ៉ាងម៉េចអញ្ចឹងណាប៉ុន្តែខ្ញុំគិតថាហ្គេមទាំងអស់នេះគឺបាទមានលក្ខណៈងាយស្រួលក្នុងការលេងទេបាទគឺមានលក្ខណៈងាយស្រួលក្នុងការលេងមែនទែនបាទអញ្ចឹងខ្ញុំធ្លាប់លេងហើយបាទគឺការលេងហ្នឹងគឺមានលក្ខណៈងាយស្រួលបាទគឺមិនលំបាកទេបាទអញ្ចឹងបាទអញ្ចឹងផ្នែកខាងនេះគឺជាផ្នែកដែលបងប្អូនអាចលេងហ្គេមហើយមួយទៀតបាទត្រង់កន្លែងប្រាក់រង្វាន់បាទត្រង់កន្លែង prize នេះបងប្អូនចុចទៅត្រង់កន្លែងហ្នឹងគឺបងប្អូននឹងឃើញបាទត្រង់កន្លែងនេះគឺជាចំនួនទឹកប្រាក់
ដែលគេនឹងធ្វើការចាប់រង្វាន់ប្រចាំសប្តាហ៍បាទចាប់រង្វាន់ប្រចាំសប្តាហ៍ហើយការចាប់រង្វាន់នេះគឺគេបានមកពីនេះសម្បត្តិបាទសម្បត្តិដែលបងប្អូនធ្វើការសន្សំហ្នឹងបាទសម្បត្តិដែលបងប្អូនសន្សំអញ្ចឹងកាលណាបងប្អូនសន្សំសម្បត្តិនេះបានកាន់តែច្រើនគឺបងប្អូនអាចបាទឈ្នះរង្វាន់នេះអាចមានឱកាសក្នុងការឈ្នះរង្វាន់នេះបាទហើយខាងក្រោមបាទខាងក្រោមនេះគឺសម្រាប់ប្រចាំថ្ងៃបាទសម្រាប់ប្រចាំថ្ងៃអញ្ចឹងប្រសិនបើនរណាដែលគាត់លេងបានសម្បត្តិច្រើនជាងគេក្នុងមួយថ្ងៃហ្នឹងគឺបងប្អូននឹងទទួលបានទឹកប្រាក់បាទ$5នេះដូចម្នាក់នេះគឺគាត់ទទួលបានទឹកប្រាក់$5ដោយសារតែគាត់លេងបានច្រើនជាងគេបាទហើយលំដាប់លេខ2បាទគឺបាន239k ហើយទទួលបានទឹកប្រាក់$4បាទហើយត្រង់កន្លែងនេះគឺ 162k បាទគឺទទួលបាន$3.50បាទអញ្ចឹងត្រង់នេះគឺសូមបញ្ជាក់ផងដែរថាបើសិនជាបងប្អូនលេងសម្បត្តិបានកាន់តែច្រើនឧទាហរណ៍ថាបងប្អូនលេងដល់បានលំដាប់លេខ1លេខ2ឬក៏លេខ3បងប្អូននឹងទទួលបានទឹកប្រាក់ភ្លាមពីកម្មវិធីហ្នឹងក៏ប៉ុន្តែតតែ$10ទើបបងប្អូនអាចធ្វើការដកទឹកប្រាក់នឹងបានណាបាទហើយនេះគឺដោយសារតែខ្ញុំអត់សូវបានមានពេលលេងគឺបាទនេះគេប្រាប់ថាខ្ញុំជាប់លំដាប់ថ្នាក់លេខ18405បាទមានន័យថាគឺលំដាប់ថ្នាក់លេខរបស់ខ្ញុំគឺវាច្រើនមែនទែនបាទហ្នឹងគឺដោយសារតែសម្បត្តិរបស់ខ្ញុំគឺអត់សូវមានតែបើសិនជាបងប្អូនចំណាយពេលលេងឲ្យបានច្រើនគឺបងប្អូននឹងទទួលបាននៅអាចទទួលបាននៅទឹកប្រាក់ណាឲ្យតែបងប្អូនព្យាយាមក្នុងការលេងបាទនេះគឺនេះគេអាចបង្ហាញឲ្យបងប្អូនមើលបាទនេះគឺមានលេខបាទចាប់ពីលេខ1លេខ2រហូតដល់លេខចុងក្រោយគឺលេខទី30បាទលេខសំទោសបាទលេខទី50អញ្ចឹងក្នុងមួយថ្ងៃបាទលេខទីក្នុងមួយថ្ងៃគឺគេឲ្យ50នាក់ណាមួយថ្ងៃ50នាក់ហើយក្នុងលំដាប់ហ្នឹងគឺអ្នកដែលចូលលំដាប់ថ្នាក់លេខ50ទទួលបាន25សេនបាទហើយបន្ទាប់មកបាទលេខ49 48នេះបងប្អូនអាចមើលទៅតាមហ្នឹងណាបាទអាចមើលទៅតាមហ្នឹងទៅគឺបងប្អូននឹងដឹងហើយថាលំដាប់ថ្នាក់លេខ1ដល់50ហ្នឹងគឺទទួលបានរង្វាន់អីខ្លះណាបាទនេះគឺជាការលើកទឹកចិត្តរបស់កម្មវិធីសម្រាប់អ្នកដែលគាត់ប្រឹងប្រែងក្នុងការលេងហ្គេមហើយបន្ទាប់មកទៀតបាទត្រង់កន្លែងនេះគឺ top offer បាទ top offer នេះគឺគេឲ្យបងប្អូនអាចជ្រើសរើសលេងហ្គេមផ្នែកខាងក្រៅបាទក្រៅពីហ្គេមនៅក្នុងកម្មវិធី gamee គឺបងប្អូនក៏អាចលេងហ្គេមទាំងអស់នេះដើម្បីទទួលបាននៅសម្បត្តិផងដែរបាទអញ្ចឹងបងប្អូនអាចរើសមើលសម្បត្តិណាដែលបងប្អូនចង់លេងសំទោសបាទជ្រើសរើសនៅហ្គេមណាដែលបងប្អូនចង់លេងអញ្ចឹងណាហើយហ្គេមនីមួយៗគឺគេកំណត់ level ឲ្យបងប្អូនស្រាប់កាលណាបងប្អូនលេងដល់ level ទាំងអស់នោះគឺបងប្អូននឹងទទួលបានសម្បត្តិបាទចូលមកក្នុងកម្មវិធី gamee បាទអញ្ចឹងនេះគឺជាការប្រម៉ូសិនរបស់ហ្គេមរបស់គេដែរដែលបានដាក់ផ្សព្វផ្សាយនៅក្នុងកម្មវិធី gamee ហ្នឹងណាបាទអញ្ចឹងបើសិនជាបងប្អូនមានពេលបងប្អូនលេងទៅបាទព្រោះថាហ្គេមទាំងអស់នេះក៏មានសម្បត្តិច្រើនដែរណាកាលណាបងប្អូនឈ្នះទៅឧទាហរណ៍ថាហ្គេមមួយនេះគឺបងប្អូនលេងដល់ level ដែលបានកំណត់គឺបងប្អូននឹងទទួលបាន14700សម្បត្តិបាទអញ្ចឹងគឺច្រើនមែនទែនបាទវាស្មើនឹង 14k ណាអញ្ចឹងបើសិនជាបងប្អូនលេងទៅស្រាប់តែបងប្អូនឈ្នះបានរង្វាន់សម្បត្តិកាន់តែច្រើនបងប្អូនអាចឈ្នះប្រចាំថ្ងៃផងដែរណាបាទអូខេឥឡូវបន្តមកទៀតបាទហើយបងប្អូនប្រកាសជាចង់ដឹងហើយថានៅពេលដែលយើងបានទឹកប្រាក់ទៅតែយើងត្រូវដកយ៉ាងម៉េចធ្វើយ៉ាងម៉េចអញ្ចឹងណានេះបងប្អូនអាចចុចត្រង់កន្លែង winner នេះមួយទៀតណាអាចចុចត្រង់កន្លែង winner អានេះគឺសម្រាប់អ្នកដែលគេបានធ្វើការឈ្នះរង្វាន់ធំពីមុនមកណាបាទដូចម្នាក់នេះអីគឺគាត់ទទួលបានរង្វាន់រហូតដល់ទៅ2970បាទ.35 សេនបាទអញ្ចឹងគឺច្រើនមែនទែនបាទហើយមានច្រើនតទៅទៀតបាទនេះគឺរង្វាន់ប្រចាំថ្ងៃណាសំទោសបាទនេះគឺជារង្វាន់ប្រចាំសប្តាហ៍បាទនេះរង្វាន់ប្រចាំសប្តាហ៍គឺគេបង្ហាញនៅត្រង់កន្លែងហ្នឹងទាំងអស់ចំណែកឯរង្វាន់ប្រចាំថ្ងៃគឺនៅត្រង់កន្លែង prize សម្រាប់រង្វាន់ប្រចាំសប្តាហ៍គឺនៅត្រង់កន្លែងនេះបាទនៅត្រង់កន្លែងនេះអូខេឥឡូវគឺខ្ញុំនឹងបង្ហាញចំនួនទឹកប្រាក់ហើយយើងត្រូវធ្វើម៉េចដើម្បីដកទឹកប្រាក់នឹងបានអញ្ចឹងណាអញ្ចឹងបងប្អូនអាចចុចត្រង់កន្លែង play នេះសារថ្មី
bà hay mình to mắc này nơi tròn cái này cứ bông ôn đừng khơi nhỉ bà bông ôn đừng khơi tha H member bà mình thay dương này nó mà nè cứ dương tụi ban là đọc sen hay nâng sầm bot cứ pram rồi sầm bot chân dương chốt nơi tròn cái này nâng máu bà nó pe bông ôn chốt nơi tròn cái này nâng bà bông ôn nâng khơi nhỉ nè đại dương ban ở thưa ca này nom giống nè bà nè đại dương ban ở thưa ca này nom chứng lấy đọc pe dương tròn độ lùi vĩnh phải dương tròn độ lùi vĩnh bông ôn chốt nơi tròn rụp lùi đi tay mà đón bà này nè niệm bông ôn chốt tròn lại rụp lùi đi tay mà đón máu bà hai vật to mà tiết cứ bông ôn để chốt biệt thảo withdraw nơi pe đại lùi vào bông ôn miến chập bị đập là từ giống nè bà giống bông ôn chốt biệt thảo withdraw tới bà to mà tiết cứ nè tất cả một nhóm cứ miên là đập mùi đờ là chứng dương chốt biệt thảo withdraw giống nè bông ôn chốt biệt thảo withdraw tới bông ôn để thua ca bông pin nơi po đầm miên tận nè bà ní cứ chia po đầm miên mình thém đầm bây bông ôn thua ca bông pin được trăng lại nữa nè bà chứng tròn ní cứ chăm lựa cào bà chăm video cào cực nhom nâng ở bằng hai bông ôn thém tiết bà pi được biểu không ca độ lưới trên pi cầm vị trí này nè chứng nơi tròn lại ní cứ nhom con đại biểu bông ôn trú anh ní bông ôn bông pin nơi xây than phơi bà phơi vào bông ôn phum khung với dân từ bà hai ní cứ chia ti còng bà city bông ôn ai đã city bà đã phun pin tại một đón mời của bạn hay ở zip code ní cứ bông ôn đã pi mơn của mũi pòn bà pi mơn của mũi pòn hay country ní bông ôn choประเทศ Campuchia យើងមកណាbà choประเทศ Campuchia យើងហើយត្រង់កន្លែងនេះគឺយើងដាក់ថាបាទនេះយើងដាក់ Cambodia ដូចគ្នាហើយបន្តមកត្រង់កន្លែងនេះគឺយើងដាក់ email PayPal ណា email PayPal របស់យើងណាបាទអញ្ចឹងបងប្អូនត្រូវតែមាន PayPal មួយទៀតដើម្បីយកទៅដកលុយនៅក្នុងកម្មវិធី gamee ហើយ complete នៅពេលដែលបងប្អូនបំពេញហើយបងប្អូនត្រូវចុចគ្រីសនៅត្រង់កន្លែងនេះហើយចុចពាក្យថា submit ដូច្នេះបងប្អូនពេលដែលបងប្អូនបំពេញហើយបងប្អូនចុច submit រួចរាល់អស់ហើយគឺបងប្អូនរងចាំតែលុយនឹងធ្លាក់ចូលមកក្នុងបាទគណនី PayPal ឬក៏កាបូបលុយ PayPal បងប្អូនបាទហើយរយៈពេលដែលត្រូវទទួលបានគឺក្នុងរយៈពេល10ថ្ងៃបាទ10ថ្ងៃគឺយើងនឹងទទួលបានទឹកប្រាក់ហ្នឹងហើយកម្មវិធីនេះគឺខ្ញុំធ្លាប់បានដករួចហើយគឺដកលុយបានពិតប្រាកដ 100% បាទអញ្ចឹងនៅក្នុងវីដេអូនេះគឺខ្ញុំមានតែប៉ុណ្្នឹងទេសម្រាប់បង្ហាញដល់បងប្អូនហើយបើសិនជាបងប្អូនចង់ចុះឈ្មោះរកលុយជាមួយនឹងកម្មវិធីនេះបងប្អូនអាចចុចនៅលើ link ដែលស្ថិតនៅខាងក្រោមវីដេអូរបស់ខ្ញុំបាទអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមតែប៉ុណ្្នេះយើងនឹងជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទបាយបាយ